សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តមកផែនដីនេះសម្រាប់ប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោដសូមអរគុណព្រះអង្គដែលបានប្រទានព្រះយេស៊ូវឲ្យមកសុគតបង្ហូរព្រះលោហិតលោះបាបទូបង្គំអ្នកគ្នាទូបង្គំសូមអរគុណព្រះអង្គដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយក្នុងនាមព្រះយេស៊ូវជាបុត្រាបងអាមែនចែកគ្នាពីរអ្នកមករកពីរអ្នកមកស្លាប់នេះកាន់ចែកគ្នាដល់ទីឯងបាទឯងឯងមានពីរអ្នកនេះហើយ